ទស្សនិកជនជាទីមេត្រីរដ្ឋមន្ត្រីការពារជាតិអ៊ីរ៉ង់បានថ្លែងថាប្រទេសមជ្ឈិមបូព៌ាមួយនេះនឹងឆ្លើយតបយ៉ាងមឹងម៉ាត់ចំពោះសកម្មភាពកក្លឿនដែលមានចេតនាប្រឆាំងនឹងអ៊ីរ៉ង់គូជំរាបផងដែរថាអ៊ីរ៉ង់បានបាញ់យន្តហោះដ្រូនដំឡៃរាប់រយពាន់លានដុល្លាររបស់អាមេរិកមួយគ្រឿងនៅលើដែនអាកាសដែលខេត្តហូមូស្កេនកាលពីខែមិថុនា រដ្ឋមន្ត្រីការពារជាតិអ៊ីរ៉ង់លោកអាមេហាតាមីបានថ្លែងថាប្រទេសមជ្ឈិមបូព៌ាមួយនេះនឹងធ្វើការឆ្លើយតបយ៉ាងមឹងម៉ាត់ចំពោះសកម្មភាពកក្លឿនដែលមានចេតនាប្រឆាំងអ៊ីរ៉ង់នេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារព័ត៌មានចិនសិនហួរនេះប្រកថ្ងៃច័ន្ទទី30ខែកញ្ញាឆ្នាំ2019លោកហាតាមីត្រូវបានដកស្រង់សម្ដីយ៉ាងដូចនេះថាយើងនឹងឆ្លើយតបវិញយ៉ាងខ្លាំងក្លាចំពោះសកម្មភាពកក្លឿនណាមួយមកលើប្រទេ
ban hop bompin dan akas irang nu kư chi ô ti ho jang chbas luah ko banchet tha irang ban ban tumleak yon ho drone damlai rop roy lien dollar robo amrik muay krueng ne lue akas nei khaet hormosken ka pi khai mithona doy chaut yon ho drone nu tha ban ho romlop dan akas irang hoy vie ko tveu oy prateh mechang bopi muay ni chuop prateh phiep tan tang rat tai khlang lang chi muay sarot amrik chi pise kư tonakam setakich tai mdong. លោកអ្នកកំពុងស្វែងរកលំនៅឋានដែលមានតម្លៃទាបសមរម្យសំណង់រឹងមាំក្នុងក្រុងមែនទេដូច្នេះលោកអ្នកមានជម្រើសក្នុងការទិញដើម្បីរស់នៅផងនិងអាចទទួលបានចំណេញផងនោះគឺបូរីលេងនាវត្រាអាចបំពេញបំណងលោកអ្នកបានដោយទីតាំងស្ថិតនៅជិតផ្លូវវែងស្រេងចេញពីស្តុបណតប្រទូរទស្សន៍អាស៊ីអាគ្នេយ៍ត្រឹមតែ4គីឡូម៉ែត្រប៉ុណ្ណោះហើយជាតំបន់មាសមានការអភិវឌ្ឍស្រាប់លក្ខណៈអន្តរជាតិបូរីលេងនាវត្រាតម្លៃទាបបំផុតនៅក